ស្ដីខ្ញុំគឺផាន់ដុល្លារជំនួយការសាស្ត្រាចារ្យកតិចិនវិទ្យាយ៉ាងម៉េចដែរអានការណែនាំតលស៊ឺអស់ហើយតាមែនទេកតិចិនវិទ្យាជាអីទៅការសិក្សាវប្បធម៌ប្រពៃណីជំនឿនិងការគិតមិនខុសអីពីប្រវត្តិសាស្ត្រសោះហើយអេមីលីជួយមើលវគ្គដំបូងឲ្យស្ដាប់បន្តិចទៅសាខាគតិជនវិទ្យាក្រមមនុស្សជាតិសាកលវិទ្យាល័យហុងកុងបង្កើតដោយដុកទ័រហឺជីនស៊ឺនៅឆ្នាំ1990ជាសាខាគតិជនវិទ្យាកន្លែងដំបូងនៅហុងកុងអូខេប៉ុណ្ណឹងសិនចុះអរគុណអេមីលីនេះឲ្យប្រវត្តិសាស្ត្រមានការចរិតជាលេខលក្ខអក្សរអ្នកប្រវត្តិសាស្ត្រត្រូវនាំគ្នាសិក្សារឿងនេះតែគតិជនវិទ្យារបស់យើងអត់រៀនពួកនេះអ្នកគតិជនវិទ្យាចាប់អារម្មណ៍ថាក្នុងសាកលវិទ្យាល័យមានរឿងខ្មោចទេមានហ្គេមអាថ័ន្តដែលគួរឲ្យខ្លាចឬអត់វិទ្យាមួយឆ្លងទៅបានងាយរឿងរ៉ាវជនបទដែលនិយាយពីមាត់មួយទៅមាត់មួយគឺគតិជនវិទ្យាត្រូវរៀនសូត្រប្រពៃណីប្រែប្រួលទៅតាមសម័យកាលតែនៅស្របតាមនឹងជីវិតប្រចាំថ្ងៃរបស់យើងនិយាយស្រួលស្ដាប់ប្រៀបធៀបជាមួយប្រវត្តិសាស្ត្រគតិជនវិទ្យាផ្ដល់ចំណាប់អារម្មណ៍ពីការពិតនៅចំពោះមុខជាវិទ្យាដែលឈ្មោះឈ្មោលដើរទៅខាងមុខមានបញ្ហាទេខ្ញុំចង់ដឹងថារៀនសាខានេះល្អទេស្រួលរកការងារធ្វើដែរទេនៅក្មេងនោះឡើយមិនគិតប្រកាសបជាម្លេះពីមុនខ្ញុំគ្មានគិតច្រើនបែបនេះទេចង់រៀនក៏រៀនតែម្ដងពេលដែលរើសយកសាខាដែលគាត់មិនដែលដឹងពីវាមិនក៏ដឹងថាគាត់ចូលចិត្តដែលខ្ញុំចូលចិត្តគតិជនវិទ្យាមានដើមចុងហេតុពេលមុនខ្ញុំក៏ដូចជាឯងឆ្ងល់នឹងជីវិតមិនដឹងថារៀនសាខាណាតើថាថ្ងៃមួយខ្ញុំទៅឡើងភ្នំជាមួយពូម្នាក់ដែលស្គាល់គ្នាតាំងពីនៅក្មេងគាត់ជាអ្នកគតិជនវិទ្យាសាស្ត្រាចារ្យហ្វូហើយអូណែមកអីយ៉ាអង្គុយចុះសិនមកអីយ៉ាមើលដុំថ្មនេះទៅលោកគ្រូគ្រាន់តែជាដុំថ្មតើមានអីចម្លែកទេដែលលឺរឿងព្រេងជ្រោះនាងចាំទៀតពាក់ព័ន្ធនឹងស្វាមីភរិយាមកគូស្វាមីទៅធ្វើការឆ្ងាយណាស់ចំណែកភរិយាក៏ពរកូនប្រុសទៅចាំរាល់ថ្ងៃតែមិនចេះត្រឡប់មកវិញចុងក្រោយក៏ខ្លាចជាដុំថ្មខ្ញុំក៏ធ្លាប់ឆ្លើយបែបនេះរឿងដែលនាងបាននិយាយគ្មានដើមរឿងឡើយដើមរឿងវាយ៉ាងម៉េចទៅគេនិយាយថាមានប្តីប្រពន្ធមួយគូប្រពន្ធរបស់គេបានស្លាប់ថ្ងៃសម្រាលកូនស្រីទីរក់កើតមកគ្មានដោះឲ្យបើជួនជាក្បែរផ្ទះគេមានស្ត្រីមីម៉ាយម្នាក់ពីមុនធ្លាប់សម្រាលកូនប្រុសដែរកំពុងតែបំបៅដោះកូនល្មមបានលឺទីរក់កំពុងតែជុំគួរអាណិតណាស់ក៏ជកគេមកបំបៅដោះក្មេងពីរនាក់ធំឡើងជាមួយគ្នាស្រឡាញ់គ្នាណាស់ហេនេះឯងបេះដូងរបស់ជ្រោះនាងចាប់គឺពីរនាក់នេះឯងដើមរឿងចម្លែកម្លឹងផងមិនផ្ដើមនិយាយពីចំនួនមុនដូចគ្មានពាក់ព័ន្ធជាមួយជ្រោះនាងចាំនោះទេចៃដន្យណាស់ព្រោះថាខ្ញុំសួរដូចឯងនឹងឯងដើមរឿងចម្លែកណាស់មិនគួរពាក់ព័ន្ធអីជាមួយជ្រោះនាងចាំទេកាន់តែគិតថាមិនពាក់ព័ន្ធគ្នានេះឯងជាប្រធានបទសំខាន់ចន្លោះប្រហោងរបស់សាច់រឿងរមែងមានអាចកំបាំងលាក់ទុកមករហូតមេម៉ាយរៀបការជាមួយនឹងពោះម៉ាយកូនរបស់ពួកគេទើបខ្លាយជាបងប្អូននឹងគ្នាតែបងប្អូនពីរនាក់នេះស្រឡាញ់គ្នាមែនទេការចាប់គូរបស់គេគឺខុសនឹងប្រពៃណីខុសចំពោះមនុស្សជាតិពាក្យនិយាយដើមរបស់អ្នកចិត្តខាងបានធ្វើឲ្យទូឯកប្រុសក្នុងរឿងនេះត្រូវគៀបបង្ខំផ្លូវចិត្តចៅប្រពន្ធចៅកូនទៅនៅកន្លែងផ្សេងនេះឯងដើមរឿងពិតប្រាកដនោះអូចឹងទេដំណើរស្ដាប់តែដូចធម្មតាប៉ុន្តែវាគួរឲ្យចាប់អារម្មណ៍គ្រប់រឿងពីថាដំណើររមែងមានការពិតដែលត្រូវលាក់បាំងមិនអាចនិយាយមាត់ទូលមាត់បានហើយការពិតនេះរមែងមានរឿងទៅហាមខុសសិលធម៌និងគំនិតដែលពាក់ព័ន្ធនឹងសិលធម៌បើនិយាយមិនបានវិធីការសម្ដែងចេញគឺបដូរពីដំណើរជារឿងព្រេងស្នងបន្តទៅដោយបង្កប់អាចកំបាំងកំបាំងគួរឲ្យចាប់អារម្មណ៍ជាងដែលឃើញនឹងភ្នែកនេះគឺសច្ចធម៌របស់គតិជនវិទ្យាអ្នកគតិជនវិទ្យាក៏ដូចអ្នកស៊ើបអង្កេតក្រោយពីវិភាគត្រួតពិនិត្យស្រាយរឿងត្រូវហាមតាមសន្សឹមម្ដងមួយថ្នាក់លាតត្រដាងសន្សឹមការប៉ັດដែលត្រូវលាតអូនេះគឺកម្លាំងអូទាញខ្ញុំមកធ្វើឲ្យលងស្រឡាញ់គតិជនវិទ្យាមិនដឹងថាស្របទាញគ្រប់គ្នាបានឬអត់ចាំមិនដែរអ្នកណាមានសំណួរទៀតទេ
ឯងជាក្មេងមានបញ្ហាហើយ ខ្ញុំចង់ដឹងថាសាស្ត្រាចារ្យហ្វូថុងមីងគាត់បកកែម្លឹងគាត់នៅបង្រៀនទីនេះដែរអត់ខ្ញុំបានរៀនជាមួយគាត់ដែរទេ អរុនសួស្ដី ដុកទ័រផាន់ដល់ពេលចាប់ផ្ដើមទៅ ឈប់ចាំខ្ញុំផង ធ្លាប់ជួបគ្នាពេលនីតិបឋម មែនហើយខ្ញុំឈ្មោះជីងសិន មកជួយរកមនុស្សអី មែនហើយខ្ញុំសើចរកប្រវត្តិសាស្ត្រាចារ្យហ្វូបានដឹងថាគាត់បាត់ខ្លួនរួចហើយឃើញ website របស់ពួកនាងដឹងថាថ្ងៃនេះប្រមូលផ្ដុំគ្នាអ្នកណាចង់ទៅក៏បានខ្ញុំមានឧបករណ៍គ្រប់ហើយនេះផែន ណែ ទី ឲ្យចុះអង្គុយទៅ អូខេ តាំងពីកើតហេតុ7 ឆ្នាំហើយអ្នកដែលនៅអង្គុយអ្នកខ្លះទៅមកថ្ងៃដំបូងអ្នកខ្លះក៏មកកណ្ដាលទីអ្នកខ្លះជួយរកខ្ញុំមក7 ឆ្នាំក្នុងឋានៈសិស្សរបស់លោកគ្រូខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលចិត្តស្មោះយ៉ាងម៉េចក៏ដោយថ្ងៃនេះជាការស្វែងរកលើកចុងក្រោយហើយបើនៅមិនជួបសាស្ត្រាចារ្យទៀតតាមផ្លូវច្បាប់ត្រូវប្រកាសការស្លាប់ប៉ុន្តែលើកនេះមិនខុសអីពីពេលមុនយើងមានក្តីសង្ឃឹមក្នុងការតាមរកគាត់យើងសង្ឃឹមថាបដិហារនឹងកើតឡើងនៅនីតិបន្ត ខ្សែផ្លូវនៅថ្ងៃនេះគឺខ្សែផ្លូវសិក្សាជ្រោះកូនក្រមុំគ្រប់រំដោលទៅដល់ខ្សែផ្លូវទេសចរទន្លេសាបគោលដៅថ្ងៃនេះគឺមុននឹងសាស្ត្រាចារ្យបាត់ខ្លួនបាននិយាយថាទៅកន្លែងជ្រោះកូនក្រមុំ បងបញ្ញាប់ណែលបងពូ យើងជាអ្នកយកព័ត៌មានចល័តមិនចាំបាច់មានបទពិសោធន៍និងកម្រិតវិជ្ជាមើលមិនដាច់ក៏មិនអីដែរសំខាន់បំផុតគឺជាស្អីបើកឡានចរ៉េបានអានេះសំខាន់ជាងបងអាប៉ូនហើយចាប់ផ្ដើមការងារបានយកមិញមានអ្នកដុតกระดาษប្រាក់ឯវានឹងធ្វើឲ្យភ្លើងឆេបភ្នំទៅហើយឆាប់ថតរូបទៅចាប់ផ្ដើមការងារ បកកែតខាងប្រើខ្លួនឯងមិនកម្រើសោះក្តៅណាស់ เฮ้ยแต่เฮ้ยช่วยแชร์ខ្មៃលងហើយយ៉ាងម៉េចដែរឆេះរួមប្រមាណសរសៃទៅបន្ទប់សង្គ្រោះមិនទាន់ទេ បាច់ទេអើគុណលបងឯងមិនក៏មកលឿនម្លឹង អ្នកណាថាលឿនឃើញឯងភ្លើឆេះយូរពេកក៏ដើរមកប៉ុន្តែវាមិនល្អទេឯងជាក្មេងថ្មីគួរតែប្រាប់មុន រឿងអីទៅ ជ្រោះកូនកំមុំនេះកាច់ណាស់ដឹងតែមានតែអ្នកដុតกระดาษព្រោះថាមានមនុស្សស្លាប់ច្រើនក្រំតែផ្លូវមួយនេះ7 ឆ្នាំស្លាប់10នាក់ស៊ឺពតឲ្យស្គាល់ផ្លូវហៅថាអីដឹងទេផ្លូវកោងមរណៈឡានក្លាត់ត្រូវឯងដោយស្វ័យប្រវត្តិសពខ្ទាតទៅឆ្ងាយឡានឆេះអស់ពាក់កណ្ដាលហើយខ្លាចស្អីទៅគឺនយោបាយព័ត៌មានអីរឿងព្រឺព្រួយគួរឲ្យខ្លាចតែមានច្រើនទៀត សំទោសខ្ញុំនឹងញ៉ាប់គូការហើយនឹងញ៉ាប់ទៅវិញមើលរំខានទេ នេះពួកលោកធ្វើស្អីបាយកដាស់ប្រាក់ធ្វើអីវាឡានបុកទៅឲ្យឃើញ ពួក ទេ នាងនឹងទេគឺឈួតនោះបុកឡានរបស់ខ្ញុំឡើងមិនសងវិញមក បុកត្រង់ណាទេ កុំចូលមិនចឹងនាងចាញ់ព្រៀបហើយព្រោះតែយើងបាច់กระดาษនេះគឺព្រោះតែចង់ឲ្យគ្រប់គ្នាមានសុវត្ថិភាពតែប៉ុណ្ណឹងមិនចឹងអីម្ដុំនេះគឺឡានងាយនឹងក្លាប់ណាស់មនុស្សខ្ទាតចាញ់ពីឡានហើយឡានឆេះអស់ពាក់កណ្ដាល អ្នកសារព័ត៌មានតែមួយមែនទេឈ្មោះអីខ្ញុំទេប្តឹង យោឆ្លាតណាស់តើនេះធានជើចាត់ការថតទៅឲ្យអ្នកអ៊ីនធឺណិតកាត់ក្តីឲ្យល្បីតែម្ដង ចឹងរឿងធំមែនទេខ្ញុំស្អាតម្លងម្ដាខ្លាចស្រាប់ហើយអ្នកអ៊ីនធឺណិតកាត់ក្តីមែនទេមានអីមកជាមួយខ្ញុំ បានថតបានហើយដុកទ័រផាន់កុំឆ្លោះគ្នាអីមានការងារត្រូវធ្វើហ៎តាយ៉ាងម៉េចចង់ជេរដល់ហើយចុះពួកយើងសម្រាប់3នាទីទៅរួចហើយចាំទៅរកក្នុងព្រៃ
ជ្រោះកូនកំមុំលោកនាងតែយើងឆ្លងកាត់ទឹកឈូជ្រោះកូនកំមុំទេខ្ញុំមិនដែរទៅទេ នេះសិនមើលប៉ៃសិនល្អទេ ជ្រោះកូនកំមុំនៅជើងភ្នំនៅចំណុចនេះវានឹងអាចមានការបាក់ដីទើបរដ្ឋបាលមិនសាងសង់ផ្លូវទៅកាន់ជ្រោះកូនកំមុំនិងទឹកឈូកូនកំមុំស្អីហ្នឹងដើរយូរហើយគ្រាន់តែឲ្យមកមើលប៉ាយទេហ៎ ប៉ៃការពារអ្នកទេសចរមានគ្រោះថ្នាក់តែពេលអ្នកទេសចរមកដល់មិនឃើញជ្រោះនឹងទឹកឈូមិនព្រមទៅវិញទេទើបដើរចូលព្រៃព្រាវធ្វើឲ្យកាន់តែមានគ្រោះថ្នាក់ អញ្ចឹងឯតើបានជាមានអ្នកធ្លាក់ចូលបងស្លាប់ច្រើនដុកទ័រផាន់នាងជួយដល់ប្រស្នាក្នុងចិត្តខ្ញុំផង អាចកំបាំងជ្រោះដែលនាងចាំមានរឿងនិទានបង្កប់ពីរឿងខ្មោចជ្រោះកូនកំមុំមានរឿងដំណាលទេ មើលមិនដាច់ទេ និយាយតគ្នាថាមានកូនកំមុំនឹងរៀបការក្រែស្នែងកូនកំមុំដល់ផ្លូវដែលស្ងាត់បូកជាមួយអាកាសធាតុប្រែប្រួលធ្វើឲ្យអ្នកសែងក្រែស្នែងរអិលដួលក្រែស្នែងកូនកំមុំធ្លាក់ចូលក្នុងជ្រោះស្លាប់យ៉ាងវេទនាខ្លាំងណាស់ អ្នកណាថតរូបទិដ្ឋភាពទៅរូបដែលថតបានគឺត្រូវទៅរូបព្រឺព្រួយថតកន្លែងគួរឲ្យខ្លាចងងឹតនោះទៅមិនទៅថតទៅថតឲ្យច្រើនទៅអ្នកស្រុកគេចូលចិត្តមើលណាថតតលទៅភ័យខ្លួនឯងទៅចាំបាច់ឲ្យបង្រៀនដែរទៅណាក៏ជួបដែរណអ្នកណាថាមិនកាចទៅ បើលោកជឿអបិយជំនឿថែមទាំងថតរូបផ្ដេសផ្ដាស់មិនខ្លាចថតជាប់អ្វីដែលមិនចង់ឃើញទេ ខ្ញុំថាទីនេះស្រាវណាស់ ដឹងអីទេមានអ្នកលងតឹងស្លាប់នឹងជ្រោះកូនកំមុំញឹកញាប់ណាខែមុននេះឯងខ្ញុំទៅរាយការណ៍ព័ត៌មានទៅទីនេះគឺមានពលឹងខ្មោចច្រើនណាស់ កូនកំមុំខ្មោចអើយកូនកំមុំខ្មោច កូនកំមុំខ្មោចស្អីកូនកំមុំខ្មោចពិតហើយ បានម្ចាស់ជីវិតមកខាងនេះតិចមកឡណាឡណឡ យាយមុខយ៉ាខាងជួបគ្នាយូរហើយ មែនហើយនៅទីស្នាក់ការជាមួយគ្នាតែមិនអាចជួបគ្នាសោះ ខ្ញុំនៅចល័តពេលធ្វើការមិនដូចគេទេជួយមិនបានទេ គេខ្ញុំតែណាត់លោកគ្រូទៅផឹកតែលោកក៏មិនទំនេរ លោកហើយគ្មាននិស្ស័យនឹងគ្នាទេជួយមិនបានទេមែនទេអត់ឃើញកូនកំឡោះសោះ អូនៅមិនទាន់មកទេ ថត pre-wedding មិនបានជាមួយគ្នាទេ ខ្ញុំត្រីផាត់មុខធ្វើសាទៅមកដល់មុន ខាងជួបយូរហើយធំពេញកំមុំទៅហើយនេះពាក់ឈុតបុរាណស្អាតណាស់តើឲ្យខ្ញុំថតរូបឲ្យទេ ល្អណាស់ មកអ្នកអូយអ្នកឈឺត្រង់ណាទេហ្នឹងឈុតកូនកំមុំប្រឡាក់អត់ហ្នឹង លោកគ្រូមើលកាមេរ៉ាសិនទេ កាមេរ៉ាជារបស់នាងថត pre-wedding ត្រូវស្អាតបំផុត មិនអីទេលោកគ្រូធ្លាប់និយាយថាកាមេរ៉ាមិនមែនរបស់តែជាជីវិតរបស់អ្នកសារព័ត៌មាន មែនហើយ ពេលអ្នកសារព័ត៌មានកាន់កាមេរ៉ាដោយត្រូវចូលសន្តានផែនដីរលាយក៏ត្រូវថត ការចង់ចាំបានល្អណាស់ លោកគ្រូតាំងពីថ្ងៃដំបូងខ្ញុំមកហាត់ការងារខ្ញុំចាំសម្ដីរបស់លោកគ្រូបានទាំងអស់ រឿងអតីតកាលអីទៅ លោកគ្រូខ្ញុំរៀបការហើយលែងធ្វើហើយនឹងសុំឈប់ ចេញធ្វើស្អីនាងចូលចិត្តការងារនេះសឹងស្លាប់ លោកគ្រូលួងខ្ញុំឲ្យនៅទៀតទេ គឺគ្មានលួងអីទេកូនស្រីរៀបការទៅហើយក្រុមគ្រួសារសំខាន់ជាងការងារគឺកុំនិយាយថាមើលកូនផងធ្វើការផងណាមិនរវល់ដល់ម្លឹងទេ ណែនេះហួងកាមេរ៉ាត្រៀមហើយកូនកំឡុងមិនទាន់មកបើលោកនៅដៃចាំពេលវេលាសាកកាមេរ៉ាបន្តិចទៅល្អទេត្រូវហើយចិត្តគ្នាបន្តិចទៅណែនេះហួងឡោះហើយលោកជួយអោបណែនាងលុងបន្តិចទៅឡណាហើយមកណៃភ្នែកមើលភ្នែកឡណាកុំ stress ពេកអី ណែខ្ញុំគ្មាន stress ទេ ហើយបើអញ្ចឹងជជែកគ្នាលេងតិចទៅ មែនហើយមានកន្លែងច្រើនណាស់ដែលថត pre-wedding បានមិនមកថតនៅជ្រោះកូនកំមុំ យ៉ាងម៉េចយ៉ាងព្រោះថាទីនេះមានន័យសម្រាប់ខ្ញុំ សួស្តី
លោកពូមែនទេ នាងជានរណាណែ ខ្ញុំជាក្មេងថ្មីហាត់ការខ្ញុំនៅជាមួយលោក3ខែពេញហើយ រករឿងណាស់ហើយក៏ទើសតែងណាស់ដែរ ខ្ញុំឈ្មោះ Topaz ស្អីផាផាំង ខ្ញុំឈ្មោះហុងយីឈ្មោះអង់គ្លេសគឺ Topaz ដាក់ឈ្មោះឲ្យស្រួលហៅបន្តិចមិនបានទេហ៎អាយីចុះអាយី អាយីវាស្រែហួសពេក ស្រែខ្ញុំដាក់ឲ្យយាយមុខយៈល្អទេ បើកសក សមាមែនហើយ ហើយវើយ ហើយមែនហើយ ដល់ជា អស់ហើយយាយមុខយៈយ៉ាងម៉េចទៅហើយមានអំបោះត្រង់ណាត់ទេហ៎ លួចថតទេចាប់វាចាប់ដល់ ខាងនោះ ទៅលឿន សុំតើអត់បានរុកទេ ហុចដៃមក នៅមានកាមេរ៉ាតូចទៀតទេ ចាំគ្រូបង្រៀនទេត្រូវត្រៀមខ្លួន2ច្រក គ្រូអីអញ្ចឹងខ្ញុំជាកូនសិស្សលោកហើយ តាមចិត្តនេះទៅណែទៅវិញថតទៀត លោកគ្រូ នាងមុខយៈហុចមកធ្វើស្អី មកធ្វើការរៀនចាប់ហើយប្រធានជួលខ្ញុំមកធ្វើការ មិនឃើញប្រាប់សោះហើយនេះ បើខ្ញុំចង់សប្រៃលើ អូយរញ៉េរញ៉ៃទៀតហើយ សុំទៅរកប្រធានសិនណាចាំមករកលើ ហេរុញជួយដេញនៅជប៉ុន ណែហុចមានរឿងអី លើថាក្មេងថ្មីចេះភាសាជប៉ុនទើបបានជាលោកប្រធានបញ្ជូនទៅ អូសំឡាងល្អណាស់មានអ្នកមកដល់មេក៏ឲ្យទៅនិយាយលេងទេចេញដំណើរម៉ោងប្រហែល បែរថាឲ្យប្រញាប់ទៅឲ្យលឿនបំផុត ច្បាស់ហើយត្រូវយកព័ត៌មានមកឲ្យលឿនបំផុត អញ្ចេះខ្ញុំទៅប្រាប់គាត់ថាឲ្យអ្នកផ្សេងទៅវិញល្អជាង នាងខ្លាចស្អី មិនខ្លាចទេប៉ុន្តែខ្ញុំនៅ ប៉ុ ថ្ ន្ មី តែក៏ដឹងថានាងសរសើរសរសើរដែរប៉ុន្តែនេះជាព័ត៌មានធំមនុស្សក្នុងទីស្នាក់ការក៏ចង់ទៅណាស់ដែរណែប្រាប់ទៅណាបើសិនជានាងមិនទៅទេអាចនឹងស្ដាយក្រោយអស់មួយជីវិតមិនខាននោះទេ លោកគ្រូ លោកហើយកុំល្ងីល្ងើពេកមើលឆាប់ទៅឆាប់មកវិញណែធ្វើឲ្យឆ្លាតបន្តិចទៅកុំធ្វើឲ្យគ្រូអាម៉ាស់មុខអសោះ ដឹងហើយលោកគ្រូ អ្នកសារព័ត៌មានថ្មីឆ្នាំនេះជារបស់អ្នកនាងហួងយីអ្នករាយការណ៍ព័ត៌មានផ្ទាល់ពីការលេចចំហាយវិទ្យុសកម្ម អរគុណ អូយឃ្លានណាស់របស់ក្នុងសន្តាគារគ្មានឃើញឆ្ងាញ់ទេ ផុតស្លាប់បានទៅវិញគឺល្អណាស់ទៅហើយនៅញ៉ាំរើសទៀត តែថាទេពេលខ្ញុំនៅជប៉ុនលោកគ្រូបារម្ភពីខ្ញុំរហូតដែរទេ បារម្ភថានាងបានពានរង្វាន់ហើយនឹងភ្លេចគ្រូម្នាក់នេះចោល ឯងថតគេច្រើនហើយពេលនេះគេថតឯងវិញម្ដង ស្អីគេ ឯងឆាប់មើលភ្លាមទៅអ្នកសារព័ត៌មាន no name គ្មានឋានៈគ្មានលុយគិញគក់ចង់ស៊ីសាច់កងានសួរ នេះសរសេរតាពីត្មង ណែ ណា សួរត្រង់ទៅឯងមានលួចស៊ីគេក្នុងឡានអត់ប្រាប់ផងមើល ឡប់ហើយនេះណែយកទៅ ណែធ្វើជាខឹងអីណាទៅ អាឡូ អាឡូលោកគ្រូខ្ញុំកក់តុកនៅហាងរួចហើយចាំជប់ស្អែកជើង ខ្ញុំអត់ទំនេរទេទៅមិនបានទេ ចុះខាន់ស្អែក មួយរយៈនេះអត់ទំនេរមែនណាប៉ុណ្ណឹងបានណា ឈប់សិនលោកគ្រូលោកគ្រូ Topaz ជួយអបផងបារីកាហើយ លោកអានឈ្មោះភាសាអង់គ្លេសខ្ញុំបានតែខ្ញុំចង់ឲ្យលើហើយខ្ញុំថាយាយមុខយេ អាយី ស្វាមីនាងហ៎ មិនមែនទេលោកពូនិងលោកយាយរបស់គូដណ្ដឹងលោកយាយ ណែនាង ចឹ នា ង ង មិន ហ៊ានលាក់បាំងយាយលួចមកថតរូបនៅទីនេះ
ពេលម៉ាក់ដឹងក៏មិនឲ្យជៀនផឹងចេញមក ត្រូវហើយខ្ញុំប្រាប់ជៀនភើងហើយកុំរៀបការជាមួយមនុស្សអបមង្គលដូចនាងទីណាក៏ថតរូបបានមិនក៏មកថតនៅកន្លែងកាចបែបនេះចង់ស្លាប់ម្នាក់ឯងក៏ទៅកុំលំបាកដល់ចៅប្រុសខ្ញុំ កាចចេញពីមាត់មនុស្សខុសរឿងនោះទេ លបងពូ អេស្លាប់ហើយពួកយើងលើសលួសរបស់ស្មៅគ្រូកហើយ លោកជីកុំខ្លាចអី ស្លាប់ហើយមើលទៅដៃខ្មោចពិតជាស្លាប់ហើយ ណែប្រយ័ត្នផងណែ ឆាប់ជួយគេផងឲ្យលឿនឡើងប្រយ័ត្ន តាំងបោចប្រយ័ត្នស្ងប់ចិត្តខ្មោចណែតាំងស្មាត់ដីឡើងតាំងចិត្តបន្តិចទៅតាំងស្មាត់ដីណែបោចមានអីទេមានអីទេថាគ្មានអីទេប្រយ័ត្នខ្លួនតិចទៅនៅម្ដុំនេះងាយនឹងកើតឧបទ្ទហេតុណាស់ មិនមែនឧបទ្ទហេតុទេមានដៃខ្មោចទាញខ្ញុំចូលទៅរួចហើយដៃខ្មោចក៏ទាញខ្ញុំទម្លាក់ទឹកទាញរហូតហើយកុំនិយាយណាថាវិញ្ញាណកូនក្រមុំមករកអ្នកជំនួស វាគ្រាន់តែជារឿងដំណាល តែពេលនៅក្នុងទឹកខ្ញុំមានអារម្មណ៍ថាមានអ្វីមួយយ៉ាងចាប់ជើងខ្ញុំគឺគួរតែមើលទៅគ្មានអីទេ ដុកទ័រផាន់ឬមួយសាស្ត្រាចារ្យហ្វូបាត់ខ្លួនព្រោះខ្មោចទាញជើងដែរ ខ្មោចទាញជើងកំណើតពីរឿងដំណើរខ្មោចទឹកសម័យបុរាណនិយាយថាមានអ្នកខ្លះសំណាងអាក្រក់លងទឹកស្លាប់ហើយខ្លាចជាខ្មោចទឹកថែមទាំងថាត្រូវរកវិញ្ញាណមួយមកជំនួសតែបានទៅចាប់ជាតិជាថ្មីតែក្នុងគតិជនវិទ្យាហៅថាដំណើរដាស់តឿនសតិ Sothesanarithel មានសម្រាប់បន្លាចមនុស្សកុំឲ្យទៅហៅទឹកកណ្ដាលព្រៃភ្នំទើបគ្មានកើតឧបទ្ទហេតុក្នុងដំណើរខ្មោចគឺជាបច្ច័យមួយ សង្សងនិយាយពីរឿងគតិជនវិទ្យាធ្វើស្អី មិនមែនសុកទេណាគាត់ជាដុកទ័រផាន់ទូឡាជំនួយការសាស្ត្រាចារ្យគតិជនវិទ្យាសាកលវិទ្យាល័យហុងកុងដុកទ័រផាន់ សិស្សឯករបស់សាស្ត្រាចារ្យហ្វូថងមីងនៃគតិជនវិទ្យាហុងកុង កុំគិតថាគ្មានអីកើតឡើងណាឯងទៅរំខានរបស់ស្មៅគ្រូកខ្ញុំទៅនិយាយជាមួយម៉ាក់របស់ជៀនភើងនាងជើងល្អទៅវិញទៅ បាត់អរគុណ ខ្ញុំចាំបានពីមុននាងរឹងពឹងណាចាំបានថាពេលយកព័ត៌មាននោះនៅបន្ទប់ដាក់សពនាងសុំចូលទៅជាមួយមានហេតុបន្ទាន់អ្នកដែលចូលទៅមុនគេគឺជានាងហើយពូគូឈីម៉ាក់នឹងចំហាយបញ្ជូសកម្មនាងក៏មិនខ្លាចដែរហើយហេតុអីទៅបានជា លោកគ្រូកំពុងនិយាយជាមួយខ្ញុំឯង អូមែនហើយសុំសួរថាហេតុអីបានជាមុខស្លេករៀងដូចជាខ្លាចណាស់មិនដូចជានាងពីមុននោះទេ លោកគ្រូឈប់ទៅ អូ លោកគ្រូដឹងទេត្រង់នេះជាផ្លូវកោងមរណៈលោកសួរខ្ញុំថាហេតុអីបានថត pre-wedding នៅបឹងកូនក្រមុំកាលពីក្មេងខ្ញុំនៅម្ដុំនេះភូមិអូជីហៅថាជាស្រុកខ្ញុំក៏បានដែរ នាងមិនដឹងនិយាយរឿងអ្នកផ្ទះប្រាប់សោះ មានច្រើនយ៉ាងមិនដឹងថាចាប់ផ្ដើមយ៉ាងម៉េចដូចជាលោកប៉ានិងអ្នកម៉ាក់ខ្ញុំស្លាប់ត្រង់នេះ ចោលអូ
ចេញពីផ្ទះប៉ាម៉ាក់តាមរកខ្ញុំបើកឡានមកដល់ត្រង់នេះតែមានឡានមួយទៀតបុកគាត់ពេញទំហឹងបើគេបុកហើយមិនរឹងពួកគាត់មុខជីមិនស្លាប់ទេ ហើយប៉ូលីសចាប់អ្នកបុកបានទេ ទើបខ្ញុំចង់ធ្វើជាអ្នកសារព័ត៌មានខ្ញុំចង់តាមរកអ្នកដែលបុកប៉ាម៉ាក់ស្លាប់តែខ្ញុំគិតថាវាជាវាសនារៀបការហើយនឹងមិនបន្តជាតិនេះខ្ញុំមកជារកគេមិនឃើញទេព្រោះដើមតងវិនិស្សកម្មមិនមែនអ្នកបើកឡាននឹងតែជាខ្ញុំលោកយាយនិយាយត្រូវខ្ញុំជាមេអពមង្គល សួស្តីខ្ញុំជាអ្នកដំណើរការកម្មវិធីចិនសែតឺលីរីករាយស្វាគមន៍អ្នកស្ដាប់ទាំងអស់គ្នាតាមដានកម្មវិធីវិញ្ញាណ108នៅក្បែរខ្ញុំមានស្រីស្អាត2នាក់មកចូលរួមជំនួយការពិធីប៊ីលីបាឡា សួស្តី នៅយប់នេះយើងនាំអ្នកទាំងអស់គ្នាស្ដាប់ចូលទៅភពនៃវិញ្ញាណលាតត្រដាងសច្ចធម៌នៃចក្រវាល ដល់ពេលទទួលពីអ្នកស្ដាប់ហើយ ណាស់ហើយចុះអ្នកស្ដាប់ខ្សែដំបងត្រៀមខ្លួនសួស្តី ចិនសៃតឺលីសួស្តីខ្ញុំឈ្មោះចិនសិន មិនបាច់និយាយខ្ញុំបានស្ដាប់សំឡេងខ្ញុំក៏ដឹងហើយថាពេលនេះលោកកំពុងតែភ័យខ្លាំងណាស់មែនដែរទៀត មែនហើយថ្ងៃនេះខ្ញុំនៅជ្រុះកូនកំមុំជួបអីក៏មិនដឹងទេឃើញដៃខ្មៅទៀតផង អើយចំសាយ អ្នកសម្ដាប់ពេលនេះលោកជួយត្រេះរិះសារឡើងវិញផងទៅចែករំលែកវិញ្ញាណ108របស់លោក ថ្ងៃនេះខ្ញុំនឹងមិត្តភ័ក្តិទៅជ្រុះកូនកំមុំហើយក៏ផ្ដើមធ្វើការស្វែងរកតែនៅសងសឹកស្រាប់តែទឹកមានពណ៌ឈាមហើយត្រីងាប់ទៀតឃើញដៃខ្មៅចេញមកពីកលិតថ្ម ស្អីគេ អើយឈួតទេហ៎មកបន្លាចម៉ាក់បែបនេះ កម្មវិធីខ្មៅឈួតក៏មើលអី កម្មវិធីល្បីថ្នាក់នេះត្រូវតែមានមូលហេតុណា ណែមែនហើយបងថ្ងៃនេះបងតាមរកសាស្ត្រាចារ្យហ្វូនៅជ្រុះកូនកំមុំមែនទេ អូប្រឡាក់ដៃអស់លីងទៅលេងសិននៅមើលទៀតកម្មវិធីបែបនេះក៏មើលជាពិសេសអាតាម្នាក់នេះ ចិត្តវិញ្ញាណរបស់កូនកំមុំដែលជាប់មន្ទិលទីកន្លែងអពមង្គលដែលត្រូវបណ្ដោះសារ លោកអើយដំណើរដៃស្រស់ស្អាតនិយាយតតែខូចខាត ខ្សែបន្តចូលហើយ អ្នកសម្ដាប់តើមានគំនិតយ៉ាងម៉េចដែរទៅចំពោះកូនកំមុំទៅជួបខ្មោច ខ្ញុំជាកូនក្រមុំម្នាក់ហ្នឹងខ្ញុំមានអារម្មណ៍ថាកូនក្រមុំខ្មៅនៅតាមខ្ញុំមកមិនខ្ញុំមកដល់ផ្ទះអញ្ចឹងខ្ញុំសុំយកអីវ៉ាន់ទៅទុកសិន ទៅអើយ ហើយមើលព័ត៌មានសិន បានរបស់មកច្រើនណាស់ យ៉ាងម៉េច មានរឿងអី មានរឿងអីតើមានរឿងអីទៅ មានរឿងអី មានរឿងអី មានរឿងអីទៅមើល មានអីក្នុងបន្ទប់អើ អីស្អីគេមើលអត់មានអីផង គ្មានទេ គ្មានន័យមិនទៅរួចទេ ឯងមកមើលគ្មានឃើញអីផង អត់ទេហត់ពេកទើបស្វាងភ្នែក ផាន់តាលី លេងបន្លាចអាចស្លាប់បានណា បន្លំធ្វើខ្មៅបន្លាយគេមែនទេ
យល់ច្រឡំហើយលោកបានទូឡានៅចំណុចឈររបស់ខ្ញុំហៅថាការព្យាបាលជំងឺផ្លូវចិត្ត มันខុសពីបោកប្រាស់ទេ នាងប្អូនភ្លេចហើយថាបងរៀនសាកលវិទ្យាល័យរៀនចិត្តវិទ្យា ព្រោះរៀនអត់ពូកែក៏រៀនអត់ចប់ខ្ញុំមិនភ្លេចទេ ខ្ញុំតាំងចិត្តរៀនមិនឲ្យចប់លួចទៅរៀនវិជ្ជាអាថ៌កំបាំងជួយមនុស្សម្នាវិជ្ជាអាថ៌កំបាំងហៅម្យ៉ាងទៀតថាចិត្តវិទ្យាលើលោកប្រើគោលការណ៍ការវិភាគមិនបានសូម្បីតែ technology ក៏ចូលទៅមិនដល់វាជ្រាលជ្រៅជាងគោលការណ៍ធម្មជាតិទៅទៀត ណែបងទៅធ្វើពិធីឲ្យអ្នកស្ដាប់នៅជ្រោះកូនកំមុំម៉ី ឯងមើលកម្មវិធីបងដែរ ឈប់ទៅខ្ញុំគ្រាន់តែមិនចង់ឲ្យបងខ្សែលើគេតាមប៉ុណ្ណឹង អញ្ចឹងមិនចាប់អារម្មណ៍ក៏បានដែរទុកឲ្យគេលំបាកតទៅទៀតញ៉ាំមិនបានដេកមិនលក់ពិតជាមានរឿងហើយ បងមិនដឹងទេវិធីដែលគួរធ្វើគឺជួយតាមរកការពិត បានប្អូនប្រកែណាស់អញ្ចឹងប្រើវិធីមិនតាក់ទងនឹងវិញ្ញាណបកស្រាយបន្តិចមកដៃខ្មោចនឹងបានមកពីណាទៅបកស្រាយមិនបានទេ បកស្រាយបានតែនៅគិតមិនឃើញ ធ្វើជាតួអួតកុំមករំខានបងយើងត្រូវប្រើសមាធិស្រូបយកក្លិនចំហាយធម្មជាតិថ្ងៃស្អែកទៅជួយដោះស្រាយបញ្ហាគេជួយបិទទ្វារឲ្យផង អ្នកម៉ាសិកាសូមខ្ញុំទ្រព្យសម្បត្តិនៅជាមួយយើងគ្រប់យ៉ាងរលូនលោកមិនចាំបាច់និយាយទេខ្ញុំបានដឹងថានាងជាកូនកំមុំហើយលោកជាកូនកំឡោះ មិនមែនកូនកន្លោះខ្ញុំជាមិត្តភក្តិគេ មិត្តភក្តិមនុស្សយើងត្រូវមានគូឆ្វេងម្នាក់ស្ដាំម្នាក់ខ្ញុំមិនមែនមានតែ2តែមាន3ពួកគេមិនទាន់មកទេពួកគេទៅបន្ទប់ទឹកកំពុងតែមកម្នាក់នេះប៊ីលីម្នាក់នេះបាឡាចំណែកអ្នកចុងក្រោយគឺ នាងនេះទេអ្នកកតេជនវិជាតាពាក់ព័ន្ធនឹងវិជាអាកំបាំងដែរ ស្គាល់គ្នាហើយគេជាប្អូនស្រីរបស់ខ្ញុំ បងស្រីលោក បងប្អូនមិនចាំបាច់ត្រូវមុខដូចគ្នាវិជាអាកំបាំងនិងកតេជនវិទ្យាពាក់ព័ន្ធនឹងសាសនាការគិតពេលខ្លះក៏ប្រកួតជាគូគ្នាបាន និយាយត្រូវហើយ ខុសហើយខ្ញុំថាពួកនាងមុខមាត់ដូចគ្នាណា ដើម្បីរក្សាឯកជនភាពរបស់អតិថិជនលើកនេះយើងនឹងថតសម្លេង យ៉ាងមិនដែរទៅ ពិតជាថតមិនជាប់ខ្ញុំប្រើកូនកណ្ដឹងនិយាយជាមួយកូនកំមុំខ្មោចមើលកូនកំមុំខ្មោចកូនកំមុំខ្មោចបាទនាងនៅម្ដុំនេះរំខានជួយវិលតាមមជុលនីលិកា ណែមិនឃើញកំរើកផងកូនកំមុំខ្មោចនឹងប្រាប់អីទៅ ខ្ញុំដឹងថាគេនៅគេមិនព្រមនិយាយជាមួយយើងនេះជាឈើទេពពីររូបបើអុចវានឹងបោះសម្អាតផ្នែកអវិជ្ជមានទាល់តែអស់ខ្យល់អាកាសស្រស់ស្រាយកម្លាំងអាឃាតកូនកំមុំខ្មោចក៏នឹងបាត់ដែរអាយិនកាន់ ចា៎ វីវហើយខ្លួននាងមានធម្មពលអវិជ្ជមានកុំខ្លាចយកស្មៅកន្ទុយកណ្ដុរទៅបំផ្លាញចោលហើយលាងដៃឲ្យស្អាតរួចហើយចុះមក ចា៎ ណែប្រយ័ត្នបន្តិចទៅមិនចឹងដល់សាស្ត្រាចារ្យហ្នឹងណាជ្រុលធ្លាក់ចុះទៅខ្លាចទៅជាមនុស្សបាត់ សាស្ត្រាចារ្យដែរថាស្គាល់លោកគ្រូហ្វូដៃ គ្រាន់តែបាត់ម្នាក់រំខានមនុស្សជាច្រើនចេញតាមរកខាតធនធានសង្គម មិនតាន់ដឹងថាស្លាប់ឬក៏រស់លោកជួយនិយាយឲ្យស្រួលបន្តិចទៅ ខ្ញុំគ្រាន់ចង់ដាស់តឿនអ្នកកតេជនវិជាបកកែទៅសង្ស័យកុំធ្វើឲ្យគេឯងលំបាកការរបស់ល្អិលអង្គុយភ្លឹកតែម្នាក់ឯងខ្ញុំដឹងថាអ្នកកតេជនវិជាគឺឈោះចិត្តរបស់ចម្លែកណាស់ ហើយខ្ញុំមិនអបិយជំនឿខ្ញុំគ្រាន់តែជឿថាគ្រប់រឿងរ៉ាវរបស់គ្រាប់វិញ្ញាណខាងក្រៅមានអាកំបាំងដែលប្រាប់មិនបាន ណាមានតែគោលការណ៍មិនជាការពិតសោះ មើលទៅស្រ័យសមុទ្រពណ៌ក្រហមធ្វើឲ្យរលកជាពណ៌ក្រហមមើលពីផ្ទៃទឹកដូចជាប្រឡាក់ឈាម បែបនេះទេថាហើយគ្មានខ្មោចទេ តែដែលគួរឲ្យចម្លែកគឺនេះជាស្រ័យក្រហមវានៅក្នុងសមុទ្រមិនក៏មិននៅទីនេះបានទៅវិញ ដូចជាថា
មានអ្នកតាំងចិត្តយកស្រែក្រហមមកដាក់នៅត្រង់នេះខេងនេះឃើញនៅក្នុងជ្រោះមានសកាត្រីផងចំណែកខេងក៏ធ្លាយហើយបើយកត្រីងាប់មកខ្លះសេយកមកដាក់នៅត្រង់នេះដាក់ផ្កាប់ខេងហើយដាក់ទៅក្នុងទឹកដាក់ដុំតកកធំបាត់ខេងទឹកកកថាបាំងបាត់ខេងហើយដល់ពេលតកករលាយត្រីងាប់ក៏អណ្ដែតឡើងមក ល្បិចដែលងាយខ្លាំងណាស់ តែនៅមានប្រស្នាមួយទៀត ដៃខ្មោច ខ្ញុំក៏នឹកមិនឃើញថាយ៉ាងម៉េចប៉ុន្តែទោះជាគិតមិនឃើញថាជាធ្វើដៃអ្នកណាហេតុអីចាំបាច់ធ្វើបែបនេះនោះទៅមកពីណាសង្ស័យធ្វើចិត្តរួចហើយ អ្នកសម្ដាប់សូមកុំបារម្ភយើងកំពុងតែធ្វើពិធីហើយក ូនកំមុំ មិនក៏លៀងដៃយូរម្លេះ មនុស្សស្រីចូលបន្ទប់ទឹកទៅម្ដងយូរដល់10ថ្ងៃសួរពីអ្នកនេះមើលទៅ មែនហើយ នាំគ្នារត់ទៅ ចា ប្រយ័ត្នផងណា គ្មានទេ ហើយអត់ឈើទេពមិនឆេះខ្មោចពិតជាទៀនជាងហើយកូនកំមុំខ្មោចកម្លាំងអាឃាតខ្ពស់ប្រហែលយឺតពេលហើយ សង្ស័យ យ៉ាងម៉េច រកសាបន្ទប់ទឹកស្រីប្រុសបន្ទប់មនុស្សពិការរកមិនឃើញ មិនឃើញ តែ ទេ សូម្បីតែកូនកំមុំក៏បាត់ខ្លួន ផ្លូវទីនេះពិបាកដើរខ្ញុំខ្លាចគេភ្លេចខ្លួនជ្រឹកធ្លាក់ទៅ គ្មានរលើកទេកុំរពលតែនិយាយបំបាយគ្នាតាមរក អាយី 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 ហួងយី អាយី អាយីអ្នកសម្ដាប់ពេលនេះពួកយើងកំពុងតែទៅជ្រោះដែលកាចបំផុតក្នុងដំណើរជ្រោះកញ្ចក់ប្រយ័ត្នផងណា ចា អាយីហៅឡូអាយីនៅណា ខ្ញុំថាគួរតែនៅទឹកឈើ ទឹកឈូមួយណាហៅឡូអាយីលឹកសំនិយាយទេឆ្លើយបន្តែងមកអាយី ជ្រោះកូនកំមុំនៅខាងមុខដើរទៅខ្ញុំទៅរត់ទៅលី ជប់សិនអាឡូអាយីនៅទឹកឈូមួយបត់ទៀតដល់ជ្រោះបឹងកញ្ចក់ហើយ ហួងយី អាយី ហួងយី អាយី អាយី អាយីអាយី សង្ស័យមើលនោះ អសឈាមធំណាស់ អត់ឃើញទេរកសពទឹកឈូទាំងពីរហើយក៏មិនឃើញចិត្តដល់ថ្នល់ហើយប៉ូលីសមកដល់ពេលណាឃើញគេហើយជួយហៅឡានពិតឲ្យផងអាយី ឆាប់ អា ថ យី តទៅ ដឹងខ្លួនអា មិ យី ញទឹកឈូមានអសឈាមកូនកំមុំតែបាត់ខ្លួនពេលនេះមកនៅលើផ្លូវបឹងកូនកំមុំ ទៅទឹកជោគហើយ លងទឹកទេដឹង ណែធ្វើ CPR ឲ្យជិះចេញ ថយចេញទៅ សំណាងឲ្យធ្វើ CPR ទាន់នាងអស់អីហើយណាតែអាការៈអាឡែស៊ីបន្តិចបន្តួចធម្មតានាងអាឡែស៊ីអ្វីដែរ ធម្មតាខ្ញុំអាឡែស៊ីគេសពផ្កាតែប៉ុណ្្នឹងឯង អញ្ចឹងសម្រាប់ចុះបើលទ្ធផលចេញមកមិនអីគឺអាចទៅវិញបាន ចាស់អរគុណ អរគុណគ្រូប៉ែន អរគុណគ្រូពេទ្យ នាងអូខេទេណា បានធូរហើយសុំតើរំខានពួកនាងពេញមួយថ្ងៃហើយ អញ្ចឹងអ្នកចាំបានទេថាហេតុអីបានជាតែដេកនៅកណ្ដាលថ្នល់ ថែមទាំងទឹកជោគការពិតមានស្អីទៅ រួចហើយខ្ញុំចាំអីមិនបានសោះ នាងនៅលើទូរស័ព្ទបានទៀត ខ
ខ្ញុំពេលឮសំឡេងទូរស័ព្ទរធ្វើឲ្យដឹងខ្លួនមកបានខ្ញុំមានអារម្មណ៍ថាជំវិញខ្លួនខ្ញុំទៅទឹកអស់រអិលផងខ្ញុំព្យាយាមបើកភ្នែកតែឃើញអីព្រាលអស់រលីងរួចហើយខ្ញុំស្ដាប់សំឡេងទូរស័ព្ទតើតែជួបទូរស័ព្ទសំឡេងទឹកធ្លាក់ខ្លាំងទាល់ខ្ញុំសឹងតែមិនបានឮលោកនិយាយសោះលោកសួរថាខ្ញុំនៅឯណាពេលខ្ញុំនិយាយចប់ខ្ញុំមានអារម្មណ៍ពីថាមពលដែលចម្លែកណាស់ទាញខ្ញុំទៅខាងមុខរួចហើយខ្ញុំក៏ធ្លាក់ទៅក្នុងទឹកខ្ញុំដកដង្ហើមមិនរួចសោះ ពេលដែលយើងនិយាយជាមួយនាងយើងចាច់ជាពីរក្រុមបំបែកគ្នាទៅរកនៅទឹកឈូទាំងពីរ អូមានទឹកឈូតែ2កន្លែងគ្មានកន្លែងទី3ការពិតពេលហ្នឹងនាងនៅឯណាទៅ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平行線？